បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីបាទនឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនៅវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយនឹង Channel Medium News របស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាបេះដូងនារីនារីចង់ឈប់ដើរភ្លាមភ្លាមគ្រាន់តែឃើញអន្តិតថៃទើបសឹកជារៀងដាក់មិនចាញ់ទូកុនបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយចុច Share ម្នាក់មួយ Subscribe ពីជាវនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តទៀតប្រចាំថ្ងៃសូមរីករាយសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទជួយចាប់ប្រិយមិត្តជាច្រើនជាពិសេសអ្នកនិយមប្រើប្រាស់បណ្ដាសង្គមប្រកាសជានៅចាំលោកបងមួយអង្គដែលមានរូបរាងស្រស់សង្ហាមានសាច់ដុំធំហួមព្រមទាំងមានកាមេរ៉ាមែនផ្ទាល់ខ្លួនដែលល្បីខ្លាំងមានអ្នកចែកចាយរូបថតតតគ្នាពេញបណ្ដាសង្គម Facebook កាលពីពេលមួយរយៈមុនមិនខានគណៈស្ងប់ស្ងាត់ព្រះភ័ក្របីលើបណ្ដាសង្គម Facebook មួយរយៈស្រាប់តែថ្មីថ្មីនេះលោកបងខាងលើបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលក្រោយព្រះអង្គបានសំដោះស្កងសំដោះព្រះសង្ឃបានផ្លាស់ប្ដូរសម្លៀកបំពាក់ពីស្បង់ឆៃពោមកស្លៀកពាក់ជាក្រហាស់វិញដែលបញ្ជាក់ថាលោកបងបានលាចាកសិក្ខាបទមកជាក្រហាស់វិញហើយបានធ្លាប់តែឃើញលោកបងស្លៀកស្បង់ឆៃពោបង្ហាញសាច់ដុំធ្វើឲ្យមនុស្សម្នាចាប់អារម្មណ៍ដល់មកបង្ហាញខ្លួនបាទជាមួយសម្លៀកបំពាក់ជាសុភាពបរោះសមាញ់ធម្មតារឹតតែសង្ហាតេទៀងមិនចាញ់ទូកូនឬតារាម៉ូដែលដែលល្បីល្បីនៅក្នុងវិស័យសិល្បៈនោះទេធ្វើឲ្យអ្នកលេងបណ្ដាសង្គមនាំគ្នាលើកយកភាពសង្ហារបស់អន្តិតរូបនេះមកសរសើរពេញ Facebook បាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទតាក់ទងជាមួយនឹងបាទធ្លាប់តែឃើញបាទលោកបងបាទក្រុងច្បងឆៃពោបាទពេលនេះលោកបងបានលាចាកសិក្ខាបទហើយដោយមកបាទសម្លៀកបំពាក់បាទជាមនុស្សសាមញ្ញវិញបាទខែធម្មតាវិញនោះពិតជារឹតតែស្រស់សង្ហាបាទដែលធ្វើឲ្យបានមហាជននិងអ្នកដែលតាមដានគ្រប់គ្រងប្រសង់នោះបាទលោកបងមានការបាទភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាករុណានិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា